អ្នកទាំងអស់គ្នាមានឃើញអីភ្លឺភ្លឺនៅលើអគារហ្នឹងថ្ងៃហ្នឹងខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅលេង Select Revolving Sky Bar គ្រាន់តែជិះហួស Eon មួយតិចនៅទៅមុខ Sofitel មានផ្លូវបាត់ខាងស្ដាំហ្នឹងយើងបាត់ចូលមកអគារហ្នឹងគឺនៅខាងស្ដាំដែរប៉ុន្តែយើងជិះទៅត្រង់តិចទៀតនៅខាងឆ្វេងដែរមានកន្លែងចតឡានឬចតម៉ូតូឥឡូវយើងចូលទៅខាងក្នុងជាមួយខ្ញុំទាំងអស់គ្នាដល់យើងដើរទៅក្នុងទៅឃើញ receptionist គេនៅហ្នឹងហើយអញ្ចឹងយើងសួរព័ត៌មានគេទៅប្រាប់គេថាខ្ញុំចង់ទៅ Sky Bar អញ្ចឹងគេនាំយើងឡើងទៅលើហើយតោះអញ្ចឹងយើងឡើងទៅជាន់ទី42ជាមួយខ្ញុំទាំងអស់គ្នាពេលទៅដល់ជាន់ទី42ហ្នឹងហើយយើងចេញមកក្រៅមកគេនឹងនាំយើងឡើងទៅលើមួយជាន់ទៀតតាមចរជើងដល់ឥឡូវមកដល់ review ជុំវិញ Sky Bar ជាមួយខ្ញុំទាំងអស់គ្នាអូភ្លេចប្រាប់ពីវីដេអូមុន Mission fail រហូតតែវីដេអូនេះឲ្យ fail ទីរេគឺថតឲ្យពេញវីដេអូឲ្យអ្នកទាំងអស់គ្នាមើលតែម្ដងបន្ទាប់មកយើងមកអង្គុយតុកំងមហូបម្ដងពីកំងមហូបហើយមកហៅកន្លែងស្អាតថតរូបលេងជាមួយខ្ញុំទាំងអស់គ្នាហើយដែលធ្វើឲ្យខ្ញុំសប្បាយចិត្តបំផុតនេះគឺកូនអត់តាមអញ្ចឹងបានថតរូបលេងហើយបានថត review ម្ហូបឲ្យអ្នកទាំងអស់គ្នាបានមើលនេះម្ហូបទាំងអស់ដែលខ្ញុំបានញ៉ាំពេលមក Sky Bar អ្វីដែលយើងត្រូវសាកមុនគេគឺ cocktail នេះគឺជាម្ហូបចុងក្រោយគេដែលខ្ញុំកំងគឺស្លាប់មាន់ប៉ងដល់ពីញ៉ាំអីហើយអស់យើងគិតលុយចុះក្រោមទៅជាន់ទី41ជាមួយខ្ញុំទាំងអស់គ្នាដែលគេមានអាងហែលទឹកនិយាយថាស្អាតមែនតើខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាមកថតឬក៏រៀបចំកម្មវិធី proposal នៅនឹងក៏បានដែរនិយាយទៅគឺស្អាតហើយថតស្អាតមែនតើមកអញ្ចឹងវីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេបាយបាយ